ថ្ងៃគេល្អដាក់យើងគេអាចលើកលែងឲ្យយើងប៉ុន្តែនេះមិនមែនថាខ្ញុំប្រាប់ថាគ្រប់ករណីដែលគេអាចធ្វើអញ្ចឹងទេយើងពេលយើងមុនទៅខួតយើងត្រូវត្រៀមលក្ខណៈដែលយើងត្រូវនិយាយបញ្យលប្រាប់គេថាយើងនិយាយធ្វើម៉េចឲ្យសមឲ្យគេជឿយើងយើងទៅបីរឿងនឹងវាយ៉ាងម៉េចក៏ដោយយើងថាធ្វើម៉េចនិយាយដើម្បីឲ្យល្អមកលើរឿងរបស់យើងទៅដោះសារដីរបស់យើងបាទម្ល៉េះហើយមិនដែលថាយើងរੋមជ្ឈបាយរបស់យើងឯងយើងធ្វើម៉េចទៅនិយាយនឹងឲ្យគេជឿយើងហើយមួយទៀតចង្ការទៅយើងសុំទោសគេហើយ Thank you so much បាទចង្ការសុំតែមួយទៀតចង្ការយើងបើកលឿនលើកំណត់យើងប្រាប់ថាថ្ងៃនេះខ្ញុំរវល់ពេកខ្ញុំបានជាចាប់ផ្លឹកទៅលឿនយ៉ាងទៅបាទហើយសុំម្ដងទៀតថាសុំអញ្ជើញមួយទៀតមកអសុំអមមានអូខេចឹងបាទដូចពូថាមែនថាណាយើង understand ដូចមនុស្សយើង busy យើងយកថាមានកូននៅសារៀងយើងទៅយោយើងមានកូនចង់ទៅលាក់ណាយើងញាប់ទៅណាទៅណីអីខណៈដូចពូថាខណៈអាចចិត្តល្អឲ្យសុំទោសហ៎ទោសគេបាទបាទខណៈបាន take it ចឹងហ៎បាទបាទអញ្ចឹងមិនថាគេមើលតាមករណីនីមួយៗចឹងបាទពាក់ព័ន្ធដូចនេះដែរបងប្អូនសិបិនក៏ចង់និយាយថាពាក់ព័ន្ធនឹងពេលគេចាប់យើងពេលគេចាប់យើងណែអានេះគឺថាមិនមែនដូចតែខ្ញុំធ្វើចឹងរាល់ទាំងអស់ប៉ូលីសផ្សេងធ្វើដូចគ្នាចឹងទេដូចខ្ញុំនិយាយតដែរថាប៉ូលីសក៏ជាមនុស្សយើងក៏ជាមនុស្សដែរខ្ញុំនិយាយចាប់ស្រួលនេះហើយបើសិនតែពេលគេចាប់យើងបើយើងចាញ់ទៅកោងកាយដាក់គេជេរគេទៅតែគេដឹងតបានហើយគេដឹងគេថាមិនបាច់ទេឲ្យប៉ុន្តែបើយើងទៅនិយាយល្អគេយើងសួរមូលហេតុអីយើងនិយាយគួរសមអីចឹងទៅជួនកាលគេទន់ចិត្តក៏គេអាចជួយលេងយើងដែរសុំជួយសំណួរបាទអញ្ជើញអាឡូបាទអញ្ជើញចាខ្ញុំចង់សួរសំណួរថាបើយើងអត់ដែរមានទឹកទឹកវិញចឹងហើយយើងមានប្រព័ន្ធចិត្តយើង250អ្នកខត់នឹងយើងថាមិនដែរ200អរសារឿងអី250ដសាររឿងអីបង Stop sign ភាគច្រើន150ខ្លងស្ទៀនហើយចូលលេខនេះហើយខ្ញុំទៅខាងតាមយូដល់នេះរីកឆាខ្ញុំនឹងអនសេលេងទាំងថ្ងៃនឹងអត់ឈប់ទៀតផងតែនេះខ្ញុំឈប់តែថាហើយខ្ញុំនឹងចូលក្នុងអាលេងខាងខ្ញុំនឹងខ្ញុំវាយផ្លឹងថ្ងៃអ្នកថានោះគេឲ្យពោចាសុំយល់ឡើងទៀតមកអឺខ្ញុំនឹងថាចង់ទៅត្រង់តែខ្ញុំចូលមានខុសបន្តែយើងវាយភ្លើងអីសុំចាញ់មកវិញហ្នឹងឯងនេះអានេះសុំគេថាអាចទៅខាងស្ងាត់ណាជួនកាលវាអាចចេះទៀតបាទវាអាចជួនកាលយើងវាយភ្លើងលឿនពេកដោភ្លាមក៏អាចក៏គេហៅថាយើងណែរបៀបរថាយើងបន្តពេកអត់ទួកែណាក៏មើលយើងអត់ប្រយ័ត្នណាយើងខ្វះការប្រយ័ត្នពេលណាយើងវាយព្រាមយើងមិនតាមងាកក្រោយផងស្រាប់តែយើងដូរទៅព្រាមអានោះក៏គេអាចដែរប៉ុន្តែបើថាដូចថាយើងទៅបាន ticket លើកទី1អញ្ចឹងយើងដូចខ្ញុំថាអញ្ចឹងបើចង់ឲ្យឈ្នះមានតែយើងតវ៉ាបើយើងមិនតវ៉ាគឺដឹងតែចាញ់អញ្ចឹងចាញ់ត្រូវហើយម្ល៉េះហើយបើយើងតវ៉ាយើងមានគេថាសង្ឃឹមពាក់កដាលបើពាក់កដាលនោះបានមកលើយើងអានោះយើងឈ្នះបើពាក់កដាលនោះបានតើលើគេមិនជឿយើងអានឹងធ្វើម៉េចយើងថាយើងសាកល្បងដែរមិនអញ្ចឹងប៉ុន្តែករណីយ៉ាងម៉េចដែរព្រោះយើងដូរលេនព្រាមនោះតើក្នុងរយៈពេលទៅដូរលើកទី1សោះហើយខ្ញុំក៏ទៅចង្ការខ្ញុំដូរលេនខ្លះអីសំណាងអត់មានប៉ូលីសប្រកល់ខ្នងណាព្រាមអញ្ចឹងតើយើងមានករណីខ្លះអាចលើកលែងបានទេយើងចូលទៅអភិលខ្លះណាយើងចូលអភិលនឹងយើងដូច means ស្ថាសូមមានថាមាន two violation នៅនឹង mark lane ទី1និងទី2នឹង running red light correct but along boy long court ចឹងឯងខ្លះណាគេឲ្យដកមួយចេញនឹង instead of paying 250វិញ pay 150អូមិញ2 but មាន two violation មកគាត់ថាកាត់មនុស្សអុយដូច lane 1បាទគាត់ថាដូច lane យើងព្រលះខ្លះណាយើងបើវិក្រោយមើលទៅដោយគាត់កាត់មនុស្សជាងបានយើងផលជើង over នឹងគាត់ run red light ចឹងហ៎ so ខ្លះណាដោយយើងអត់នឹងគាត់មកគេចង់ដូរលេងចឹងគាត់នឹងគាត់វាយភ្លើងខ្លះណាយើងមិនឃើញចឹងបាទប៉ុន្តែចឹងបានគាត់ត្រូវតអភិលអូខេអញ្ចឹងបើគួរឲ្យច្បងខ្ញុំគាត់ថាគួរតែសរសេរកដាសសុំទៅអភិលទៅណាបាទហើយយើងសុំទោសគេឬក៏និយាយប្រាប់គេតាមតង់ទៅពីឡើងទៅជួបក្លឺកទៅបាទហើយរឿងមួយទៀតបងប្អូនយើងគួរតែយល់មិនមែនថារឿងដែលប៉ូលីសធ្វើទាំងអស់
សរសេរទីកាត់ឲ្យទាំងអស់គឺថាយើងដឹងតែចាញ់ទាំងអស់ទេបើមិនចឹងគេមិនមានខួតគេមិនមានតឡាការអីសម្រាប់ទៅយើងតតវ៉ារឿងដែលថាយើងមិនជឿថាយើងធ្វើខុសហ្នឹងតែថាគេចោទយើងខុសយើងតតវ៉ាម្ល៉េះហើយមិនមែនថាចាំបាច់តែប៉ូលីសសរសេរទីកាត់ឲ្យឬក៏ធ្វើសំណុំរឿងឲ្យយើងខុសរហូតទេយើងមានសិទ្ធតោវ៉ារឿងដែលថាគេចោតប្រកាន់យើងខុសហើយដែលថារឿងមិនត្រឹមត្រូវយើងមានសិទ្ធតោវ៉ាអញ្ជើញអញ្ជើញអញ្ជើញសួរបណ្ដាយបាទបាទអញ្ជើញជួបបាទបាទញ៉ាំសួរបាទអញ្ជើញអញ្ជើញញ៉ាំសាបាទហើយកាលយាចូលនៅឆៃទីហើយអឺនៅមានលំហើយហើយអឺគេខ្ញុំសូមមកបញ្ជាក់នៅករណីនឹងផងដែរបាទសូមឲ្យថយឆៃពីទូទូសិនណាបាទមុនសួរបាទសួរសំណួរហ្នឹងបាទរឿងប៉ូលីសតែចូលផ្ទះយើងគឺមានដូចជា3ករណីទី1រឿងដែលគេថារឿងតន់ហន់រឿងគេថាមានរឿងកើតមានរឿងកើតរឿងរ៉ាវនៅក្នុងផ្ទះហ្នឹងមានគេប្តឹងប៉ូលីសមានសិទ្ធិចូលទៅបាទហើយរឿងទី2រឿងដោយតាគេមានច្បាប់គេថាឥឡូវគេមានច្បាប់ចូលទៅផ្ទះហ្នឹងយើងឲ្យគេចូលកម្ដៅយើងអនុញ្ញាតឲ្យគេចូលកម្ដៅមិនចូលមិនឲ្យគេចូលក៏គេត្រូវចូលដែរហើយរឿងទី3គឺគេថា consent ហ្នឹងគឺថាការអនុញ្ញាតពេលគេទៅដល់ផ្ទះយើងគេអត់មានច្បាប់ចូលទៅទេគេអត់មានរឿងអីដែលគួរឲ្យថាត្រូវការជួយសង្គ្រោះបន្ទាន់ទេម្ល៉េះហើយគេទៅសុំយើងគេថាឥឡូវខ្ញុំសង្ស័យខ្ញុំសុំចូលទៅផ្ទះអ្នកឯងយើងមានសិទ្ធិបដិសេធថាយើងអត់មានធ្វើខុសយើងប្រាប់ថាគេណូមួយម៉ាត់គឺគេដើរចេញហើយប៉ុន្តែបើគេចង់ចូលទៅផ្ទះយើងទៅដែរបើគេសង្ស័យថាយើងធ្វើអីខុសគេត្រូវរោមូលហេតុមូលហេតុហ្នឹងគេត្រូវតែថាមានការសើបសើបកាត់ពីមុនមកហើយនឹងមានការគេប្តឹងបន្ថែមឬហើយគេធ្វើសំណុំរឿងគេទៅសេនៅលើហ្នឹងគេសុំច្បាប់ទៅសុំច្បាប់ពីចាច់មកបានចាច់ហ្នឹងគេឲ្យយើងចូលទៅអាហ្នឹងវាចុះករណីគេថាតែ a warrant search warrant បាទអញ្ជើញបាទគេខ្ញុំមិនចេះខ្ញុំមកប៉ូលីសចូលមកដល់មួយសំណុំរឿងហ្នឹងគេថាចូលមកទទួលកលើមកដល់ប៉ុន្តែខ្ញុំចង់ដឹងចែកពេលគេចូលទៅគេបើកយើងម្នាក់ណាបើកទ្វារឲ្យចូលទៅឬមកគេធាក់ទ្វារចូលទៅគេធាក់ទ្វារមកបើគេធាក់ទ្វារចូលទៅយើងអាចទៅសុំតាតើគេមាន searchwarrant អត់ search warrant ហើយច្បាប់សុំចូលឆែកឆេហ្នឹងបើគេមានអាហ្នឹងមកគេមានសិទ្ធិបើថាគេអត់មានអាហ្នឹងទេគេត្រូវមានគេថាមានអ្នកប្តឹងអ្នកប្តឹងថាផ្ទះហ្នឹងមានដូចថាគេកំពុងតែប្លន់គេកំពុងអវ័យគ្នាសម្លាប់គ្នាអីចឹងទៅអាហ្នឹងគេមានសិទ្ធិអញ្ចឹងប៉ុន្តែយើងអាចមានសិទ្ធិទៅសួរនៅកន្លែងប៉ូលីសហ្នឹងថាហេតុអ្វីបានគេមកតែតែខ្ញុំចង់បាន report ថ្ងៃហ្នឹងគេអាចធ្វើ report ដល់កាត់ឡើងពីកាលហ្នឹងគេអត់មានសួរខ្ញុំសួរអីសួរនឹងអីដល់តែចូលមកបាយនឹងសួរខ្លួនមកគេខ្ញុំឆែកថាខ្លាចនឹងខ្លួនហ្នឹងគេចូលមកដល់កាត់ឡើងយូរនៅយូរនៅយូរខែដែរបើណាចង់ដឹងហ្នឹងតាំងពីអាឈិនឆ្នាំមកយើងនឹងមិនដឹងនិយាយបាទបាទអញ្ចឹងក្នុងករណីដល់ជួបផ្ទះទេបងនៅខ្ញុំធ្វើការប៉ូលីសអាមួយឆ្នាំដល់លឺថាមនុស្សអាមប៉ូលីសយើងថាធ្វើចូលនឹងអាមាន search warrant តើមានដូចពូថាមាន search warrant បើយើងថាធ្វើចូលកើតអញ្ចឹងអាធាក់ធ្វើចូលឲ្យក្រុមតើមាន search warrant បាទតើមានមកបញ្ញាករណីទីមួយដែល warrant មកលើកឡើងគឺថាប៉ូលីសអាចចូលបានកាលណាមានភ័យអសន្នគេហៅភ័យអសន្នមានគេអានឹងមិនអាចចាក់ចូលបានទេគេអាចបើថាគេគោះទ្វារហើយបើមានអ្នកបើកទ្វារគេថាឥឡូវគេថាប្រកបដាក់ផ្ទះនេះគេដឹងថាមានមនុស្សបាយគ្នាចោលមានចោលប្លន់ឬក៏មានគេសម្លាប់គ្នាគេវាយគ្នាមានអាវុធមានអីម្ល៉េះហើយបើថាមានអ្នកបើកទ្វារគេធាក់ទ្វារចូលទៅដើម្បីសង្គ្រោះអ្នករងគ្រោះអានោះមិនបាច់សិចវ៉នក៏បានដែរណាបាទទី2កាលនេះទី2ដែលវ៉នលើកឡើងថាទី2ហ្នឹងគេហៅ consent ដូចជាការអនុញ្ញាតពីម្ចាស់ផ្ទះឬក៏អ្នកជួលផ្ទះបាទអស់មកប៉ូលីសគេទៅគ
គេគាត់សង្ស័យឯងហ្នឹងសង្ស័យផ្ទះហ្នឹងដូចមានស្អីខុសច្បាប់ក្នុងហ្នឹងយើងមិនឲ្យចូលក៏បានដែរបាទយើងគួរធ្វើនឹងសួរម្ចាស់តាយើងសូមសញ្ញាក្តារឲ្យចូលតាបានទេហ្នឹងបើចាស់តាចង់ថាយ៉ាស់យើងចូលបាទជឿជឿអូនតែឡងឡៅញោមឡៅពោផែមលីវិញជាពីគុំឡាតែឡងបាទពោផ្លែងណាស់ផ្លែងណាស់ហើយដល់ពេលឆ្លៃឡងធូរនេះនៅជាមួយនេះគេថាអត់មានបញ្ហាទេគេអត់មានអានេះដល់ស្បតែខ្ញុំដល់នៅនេះគេបងស្អីពីមកចាំមិនថាបាយប្រាប់រឿងរ៉ាវឲ្យថាខ្ញុំថាថាណាផ្សំឬក៏ឬក៏មានបញ្ហាគេប្រាប់ទៅយើងមកវាគួរស្ងៀមគេស្ទាក់ពីទៅមកចូលមកគេពួរក្រុមរ៉ៃពីបងចូលមកដែរគេប្រាប់ខ្លួនទៅចាមកគេមកបាទចាំខ្ញុំប្រាប់ចាបងមកពីយើងអត់ទៅសួរកន្លែងប៉ូលីសបាទយើងអត់ដឹងរឿងខ្ញុំខ្ញុំខ្លាចរះដែរតាមមកវាទីដែរបាទអញ្ចឹងមិនដូចវ៉ាន់ពងវ៉ាន់លើកឡើងតាគណាយើងគេធ្វើឲ្យព្រមយើងអាចទៅកន្លែងស្នងការប៉ូលីសដើម្បីសុំរបាយការណ៍គេយើងទៅសុំកន្លែងប៉ូលីសទៅសួរគេថាតើយប់មិញនឹងឬក៏ភ្លាមៗនេះយើងអាចទៅសួរបានដែរថាហើយតើវិញមានប៉ូលីសមកគោះមកធាក់ទ្វារចូលចាប់ខ្ញុំហើយជុំកំភ្លើងស្អីស្អីតើមានច្បាប់ចូលតើមានអ្នកដឹងមានស្អីស្អីអត់យើងត្រូវមានធម្មតាគេមានគេហៅណែអាសบายចាស់គេ record ណា call គេ call record ហ្នឹងពេលណាពេលយើងទេទៅប្តឹងអ្នកណាម្នាក់អញ្ចឹងគេមានឈ្មោះអ្នកប្តឹងមានអាស័យដ្ឋានជួនកាលគេឲ្យទាំងអាស័យដ្ឋានហើយទេទូរស័ព្ទអ្នកប្តឹងទៀតហើយណែកន្លែងដែលយើងប៉ូលីសត្រូវទៅជួនកាលគេឲ្យមកខុសកន្លែងក៏វាអាចដែរបាទឥឡូវសួរជ្វាន់ថាតើ113ស្រាប់តែជួងកាលទៅវៃសនំរឿងទៅទៅជា213ដល់ធាក់អា213នេះផ្សេងអា113នេះអត់អីសោះវាមានអាចខុសក៏ប៉ុន្តែករណីគាត់អញ្ចឹងគាត់អាចមានសិទ្ធទៅសួរកន្លែងប៉ូលីសហើយអាចប្តឹងបកទៅវិញបានតែថាបើថាគេធ្វើរំលោភសិទ្ធមកលើយើងឬក៏បាទធ្វើឲ្យខូចផ្ទះសម្បែងរបស់យើងអានឹងយើងអាចមានសិតតវ៉ាដើម្បីឲ្យគេសងវិញបាទអញ្ចឹងបងប្អូនយល់យ៉ាងម៉េចដែរបាទយល់ធម្មតាដែរតើដូចកត់ថាបើមានអសន្នអីអញ្ចឹងយើងទៅគេហៅគេដូចមាន domestic មានប្តីវាយប្រពន្ធចឹងអីយោយើងដកនឹងយើងឬមនុស្សស្រីឬណាគេចង់ need help ចឹងអីហ្នឹងគេបបបាទយើងវាយចូលបាទព្រោះខ្លះណាមានរឿងពីមុនណាដូចឃើញអ្នកណាលក់លោកដូចខ្ចាលោក drugs ចឹងអីយោនឹងខ្លះណាពួកនឹងដូចអកយើងហៅពួក visa យើងខ្លះណាសង្កាត់អមពួកនឹងលោកលោកឆ្នាំលោកអីពីតាស់នឹងឥឡូវយើងទៅតាស់នឹងដូចយើងគួរធ្វើនឹងសួរម្ចាស់យើងចង់ចូលចាច់មិនអាចរុញវាយចូលបានទេអត់ឯងចូលសួរមុនបាទបាទសូមអរគុណមករីខ្ញុំបាទសូមធ្វើការសម្រាប់បន្តិចដើម្បីឲ្យភ្ញៀវយើងបានសម្រាប់បន្តិចបាទសូមអរគុណណាបាទតែយើងជួបគ្នាម្ដងទៀតណាបាទហើយយើងនិយាយអំពីប៉ូលីសខ្លែងខ្លាយកាត់នៅប៉ូលីសខ្លែងខ្លាយម្ដងបន្តយើងចេញមកវិញបាទសូមអរគុណបងជួយមានទេ Thank you